ជាថ្ងៃទី18ទី18ខែកុម្ភៈឆ្នាំ2022នៅវេលានេះម៉ោង9យប់ម៉ោងនៅទីក្រុងម៉ូន្ត្រីអាល់នៃប្រទេសកាណាដាម៉ោងនៅកម្ពុជាគឺម៉ោង9ព្រឹកនៃថ្ងៃទី19កុម្ភៈម៉ោងនៅកាលីហ្វ័រញ៉ាគឺម៉ោង5ល្ងាចនៃថ្ងៃទី18កុម្ភៈមុននឹងចាប់ផ្ដើមធ្វើការវិភាគសូមស្ដាប់ចម្រៀងមួយបទក្រុមចំណងជើងថាស្មារតីយុវជននិងយុវតីខ្មែរដែលមានសម្លេងដូចតទៅនេះបង